ម្រាបសួរអតិជនទាំងអស់គ្នាជាទីគោរពឥឡូវនេះអ្នកខ្ញុំស្ថិតនៅក្នុងវិឡាឃ្វីនរបស់ក្រុមហ៊ុនបរិយពេញហួតប៉ុន្តែថ្ងៃនេះអ្នកខ្ញុំមិនមែនមក review បន្ទប់ទទួលភ្ញៀវនេះទេអ្នកខ្ញុំនឹងនាំចំណាប់អារម្មណ៍របស់លោកអ្នកទៅទស្សនាបន្ទប់មួយដែលអ្នកខ្ញុំស្រឡាញ់ជាងគេបំផុតហើយខ្ញុំជឿជាក់ថាបងបងស្ត្រីស្ត្រីទាំងអស់ក៏ចូលចិត្តដូចនេះខ្ញុំដែរតោះសូមអញ្ជើញទៅទស្សនាទាំងអស់គ្នាពិសេសរបស់វិឡាឃ្វីននេះគឺនៅជាន់ទី1នេះគឺជាកម្មសិទ្ធិ private space របស់ម្ចាស់គេហដ្ឋានមួយជាន់ពេញតែម្ដងក្រុមហ៊ុនបានរៀបចំ layout នេះយ៉ាងយកចិត្តទុកដាក់បំផុតក្រៅពីនេះបង្អួចធំធំនិង private balcony បានផ្ដល់នូវបរិយាកាសដ៏ស្រស់ត្រកាលធ្វើឲ្យបន្ទប់នៃគ្រួសារនេះទទួលបានពន្លឺគ្រប់គ្រាន់និងខ្យល់អាកាសបរិសុទ្ធគ្រប់ពេលវេលាក៏លេចមកមើលការបែងចែកការឌីហ្សាញប្លង់បាតយើងបានគិតគូរលើការរចនាទាំងកន្លែងគេងកន្លែងសម្រាប់កំសាន្តកន្លែងធ្វើការបន្ទប់ទឹកដ៏ស្អាតស្អាតនិងធំទូលាយបន្ទប់បោកសម្លៀកបំពាក់មេគ្រួសារដាច់ដលែកព្រមទាំងបន្ទប់សម្លៀកបំពាក់ស្អាតប្លែកដោយបែងចែកទូសម្លៀកបំពាក់បុរសនិងនារីដាច់ដោយឡែកពីគ្នាហើយរៀបចំជាលក្ខណៈ walk-in closet ពិតជាធំទូលាយទំនើបស៊ីវិល័យនិងទាន់សម័យនៅពេលដែលអ្នកខ្ញុំចូលមកដល់បន្ទប់នេះម្ដងៗអ្នកខ្ញុំមានអារម្មណ៍ថាដូចជាកំពុងតែ shopping នៅហាង fashion ម៉ាកយីហោដ៏ល្បីៗអញ្ចឹងព្រោះថាក្រុមហ៊ុនបានប្រើប្រាស់សត្វតែសម្ភារៈដែលមានគុណភាពខ្ពស់និងម៉ូដចុងក្រោយគេដែលពិតជាស័ក្តិសមឥតខ្ចោះក្នុងការប្រទានលោកអ្នកទាំងគុណភាពសោភ័ណភាពកាសានុភាពដែលពោពេញដោយកិត្តិយសដ៏ឧត្តមឧត្តមតើលោកអ្នកដឹងទេ Walking Closet ដែលលោកអ្នកកំពុងតែទស្សនានេះត្រូវបានបំពាក់ជូនរួចជាស្រេចនៅក្នុងវិឡាឃ្វីនរបស់ក្រុមហ៊ុនបរិយពេញហួតទាំងអស់ចា៎តាក់អននេះហើយគឺជាសក្តីសក្ដិរបស់ស្រីស្រីគ្នាយើងដូច្នេះហើយបានជានាងខ្ញុំនិយាយថានាងខ្ញុំពេញចិត្តបន្ទប់នេះខ្លាំងមែនទែននៅក្នុងវិឡាឃ្វីននេះនៅមិនទាន់អស់ចំណុចសំខាន់សំខាន់នៅឡើយទេលោកអ្នកអាចអញ្ជើញមកទស្សនាដោយផ្ទាល់ឬធ្វើការណាត់ជួបជាមួយនឹងក្រុមការងាររបស់យើងខ្ញុំតាមរយៈលេខទូរស័ព្ទ0775967789ឬក៏អញ្ជើញចូលរួមក្នុង Channel Telegram របស់បរិយពេញហួតឥឡូវនេះបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ